ញើធម្មជាតិបងប្អូនអើយឆ្ងាញ់ណាស់រសាក់ភ្លុកមែនជូរមិនដែរអត់ជូរខ្លាំងដូចមុនទេជូរឆ្ងាញ់សាពីនៅស្ទើនៅស្ទើរៀងជូរបាទជំរាបសួរពុកម៉ែបងប្អូនឥឡូវនេះខ្ញុំបានមកដល់ដើមភ្ញៀវហើយខ្ញុំនឹងទៅបេះភ្ញៀវឲ្យបងប្អូនមើលហើយបងប្អូនណាដែលអត់ទាន់ស្គាល់ដើមភ្ញៀវតោះទៅស្គាល់ជាមួយខ្ញុំអស់គ្នាបងប្អូនបាទនេះនៅខាងក្រោយខ្ញុំនេះជាដើមភ្ញៀវមានដើមច្រើនទៀតប៉ុន្តែដោយសារតាគឺគេបេះអស់ហើយនៅសល់តែដើមហ្នឹងវារៀងខ្ញុំមើលពីចម្ងាយទៅវារៀងស្ទើទុំអញ្ចឹងវានៅតែដើមឈើដែលនៅជុំវិញហ្នឹងដើមភ្ញៀវដែលនៅជុំវិញហ្នឹងគឺវាទុំទៅគេបេះអស់ទៅនៅសល់ដើមហ្នឹងមួយតោះឥឡូវកុំឲ្យខាត់ពេលយូរទៅបេះជាមួយខ្ញុំអស់គ្នានៅតំបន់នេះអត់ខ្វះទេបងប្អូនភ្ញៀវគាត់ថាតាមអ្នកស្គាល់ឬក៏អ្នកអត់ស្គាល់ដែរបើអ្នកស្គាល់ទៅក៏គេដឹងកន្លែងទៅក៏បេះបានល្អល្អទៅហើយនៅខាងលើភ្នំនេះបងប្អូននេះនៅខាងក្រោយខ្ញុំនេះគឺជាដើមភ្ញៀវរៀងចាំងថ្ងៃទីបងប្អូននេះប៉ុន្តែវាអត់ទាន់ទុំណាចាំយូរខែខ្ញុំមកសាមុនគឺនៅចង្គៀលដែរឥឡូវក៏នៅចង្គៀលដោយសារតែឆ្នាំបេះឡើងអស់ហើយគេក្មេងៗគេមកដើរលេងដល់អញ្ចឹងគេបេះអាទុំអស់ទៅបាទហើយឥឡូវខ្ញុំនៅទីតាំងនេះគឺជាតំបន់ភ្នំអរ៉ាល់នៅជុំវិញនេះបងប្អូនឃើញសុទ្ធតែភ្នំអត់បាទហើយនៅខាងក្រោយខ្ញុំនោះបងប្អូនមើលឃើញលឹមហ្នឹងគឺជាភ្នំអរ៉ាល់ដែលមានរយៈកម្ពស់ខ្ពស់ជាងគេនៅប្រទេសកម្ពុជាយើងណាមានរយៈកម្ពស់1813ម៉ែត្របាទខ្ពស់មែនតើថាភ្នំអរ៉ាល់នៅកម្ពុជាខ្ពស់ជាងគេហើយបាទឥឡូវខ្ញុំបេះអត់ច្រើនទេដោយសារតែវាអត់មានទុំនេះភ្ញៀវបាទកុំឲ្យសាំតបែយូរឡើងទៅបេះភ្ញៀវអស់គ្នាខ្ញុំបងប្អូនស្ទើទុំបងប្អូនស្ទើទុំមួយឲ្យបងប្អូនមើលចុះនេះអូល្អយកបងប្អូនយកធំទៀតបងប្អូននេះបងប្អូននេះបងអូញៀវយកល្អល្អតែវាស្ទើទុំបងប្អូនស្ទើទុំប៉ុណ្ណេះអាចលក់បងប្រទេសបានដោយសារតែវាអត់ទាន់ទុំល្អទេមកវឹកចូលឆ្នាំគេមកបេះចង់អស់ហ្នឹងឆ្នាំគេមកបេះចង់អស់ហើយអញ្ចឹងខ្ញុំមកសានេះមកក្រោយគេអញ្ចឹងអត់បានទុំបានតែជាគៀលល្មមគេលក់បងប្រទេសអញ្ចឹងអាណាដែលបេះបានគឺបេះណាដែលអត់បេះបានគឺទុកឲ្យគេនៅក្រោយណាបងបាទបងប្អូនអើយបងប្អូនញៀវធម្មជាតិបងប្អូនអើយឆ្ងាញ់ណារសាក់ភ្លុកមែនជូរមិនដែរអត់ជូរខ្លាំងដូចមុនជូរឆ្ងាញ់សាពីនៅស្ទើរៀងជូរnhiều lọ lọ bọn ơi lại đã có lại nhiều bọn này đã để trong bộ bếp nhiều để tao nhóm bàn nhóm đừng nòm mò đường chú em ngành bài chẳng video nó cứ miền tập pan năng tế tại sao tại nhiều dương ở toàn miền Tùng ចឹងខ្ញុំបេះតាមមកចលំប្រទេសល្មមហ្នឹងគឺអូខេបាទហើយកុំភ្លេចជួយ like ជួយ share ជួយ subscribe ខ្ញុំអ្នកមួយផងអរគុណច្រើនជំរាបលា។